សុខភាពរបស់យើងគឺមាននាទីសំខាន់ក្នុងការជួយឲ្យរាងកាយដំណើរការបានល្អប៉ុន្តែវាក៏សរុបយកសារធាតុមិនល្អមួយចំនួនពីក្នុងខ្យល់ដែលអាចបង្កើនហានិភ័យបញ្ហាផ្លូវដង្ហើមដូចជាជំងឺហឺតរលាកទងសួតនិងជំងឺរលាកសួតជាដើមវីដេអូនេះនាំមកជូនដោយហាងវ៉ែនតាវ៉លអុបទិកមានលក់វ៉ែនតានិងកញ្ចក់វ៉ែនតាគ្រប់ប្រភេទសួស្តីពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពថ្ងៃនេះខ្មែរមេឌៀសូមលើកយក2អាហារ9យ៉ាងដែលជួយដល់សុខភាពសួតរបស់យើងតើអាហារទាំងនោះមានអ្វីខ្លះសូមតាមដានវីដេអូនេះទាំងអស់គ្នាដូចតទៅខាងក្រោមនេះគឺជាប្រភេទអាហារដែលអាចជួយដល់សួតឲ្យមានសុខភាពល្អរួមមានទី1ផ្លែប៉ោមអ្នកស្រាវជ្រាវបានឲ្យដឹងពីទំនាក់ទំនងរវាងមុខងារសួតល្អជាមួយនឹងវីតាមីន C វីតាមីន A និង beta carotene វីតាមីនទាំងនេះសុទ្ធតែមាននៅក្នុងផ្លែប៉ោមហើយផ្លែប៉ោមក៏មានសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយដល់សុខភាពសួតដែរទី2គ្រាប់វ៉ាល់ណាត់គ្រាប់វ៉ាល់ណាត់ជាប្រភពដ៏ល្អសម្រាប់អាស៊ីតខ្លាញ់អូមេហ្គា3ការញ៉ាំគ្រាប់ធញ្ញជាតិនេះអាចជួយប្រឆាំងជំងឺហឺតនិងបញ្ហាផ្លូវដង្ហើមផ្សេងទៀតអ្នកស្រាវជ្រាវជឿថាអាស៊ីតខ្លាញ់អូមេហ្គា3ជាសារធាតុប្រឆាំងការរលាកដែលមានប្រសិទ្ធភាពក្នុងការការពារជំងឺរលាកទី3ផ្លែប៊្លូប៊េរីផ្លែប៊្លូប៊េរីអាចជួយដល់សុខភាពសួតរបស់យើងព្រោះផ្លែនេះសម្បូរទៅដោយសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដូចជាវីតាមីន C ដែលជួយប្រឆាំងនឹងកោសិកាខូចខាតបណ្ដាលមកពីពពួករ៉ាឌីកាល់សេរីទី4ផ្កាខាត់ណាឃីវផ្កាខាត់ណាឃីវសម្បូរទៅដោយវីតាមីន C កាតូណយហ្វូលេតនិងហ្វីតូឃីមីកលដែលជួយប្រឆាំងនឹងការខូចខាតនៅក្នុងសួតផ្កាខាត់ណាឃីវក៏មានសារធាតុ L-sulforaphane ដែលជួយភ្ញួយកោសិកាក្នុងការផលិតសែនប្រឆាំងនឹងការរលាកដើម្បីជៀសវាងបញ្ហាផ្លូវដង្ហើមផ្សេងៗទី5ម្ទេសសារធាតុ capsaicin នៅក្នុងម្ទេសជួយជំរុញការផលិតនិងការពារភ្នាសសើមក្នុងប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងលើនិងខាងក្រោមបានទី6ខ្ញីខ្ញីមិនត្រឹមតែប្រឆាំងការរលាកទេនៅអាចជួយកម្ចាត់ជាតិពុលចេញពីក្នុងសួតខ្ញីក៏ជួយបន្ធូរដល់ការស្ទះដង្ហើមនិងជួយឲ្យឈាមរត់ទៅកាន់សួតកាន់តែប្រសើរឡើងនិងជួយពង្រឹងសុខភាពសួតទី7ខ្ទឹមសខ្ទឹមសផ្ទុកសារធាតុ flavonoid ដែលជំរុញដល់ការផលិត glutathione glutathione ជួយបង្កើនការកម្ចាត់ជាតិពុលនិងកម្ចាត់សារធាតុបង្កជំងឺមហារីកដែលអាចធ្វើឲ្យសួតរបស់យើងដំណើរការកាន់តែប្រសើរឡើងទី8ទឹកជាមធ្យោបាយល្អមួយក្នុងការបន្សាបជាតិពុលពីក្នុងរាងកាយបន្ថែមពីនេះទៀតសួតស្ងួតអាចប្រឈមនឹងការរលាកដូចនេះហើយយកល្អគួរផឹកទឹកប្រចាំថ្ងៃឲ្យបានគ្រប់គ្រាន់ទី9ល្មៀតមានសារធាតុប្រឆាំងការរលាកដោយមានផ្ទុកសារធាតុ curcumin សារធាតុនេះជួយសម្រាលការរលាកនៅនឹងផ្លូវដង្ហើមនិងអាការៈណែនដើមទ្រូងបង្កដោយជំងឺហឺតសូមអរគុណចំពោះពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលបានតាមដានទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់បើយល់ថាវីដេអូនេះមានប្រយោជន៍សូមជួយចែករំលែកបន្តនិងសូមកុំភ្លេចរង់ចាំទស្សនាវីដេអូក្រោយៗទៀតពីខ្មែរមេឌៀ